ើមុខម្ហូបចៀនជួនThank you.
ឡើយនឹងជៀនជួនរបស់យើងគឺបានឆ្អិនហើយអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានតាមដានវីដេអូរបស់ខ្ញុំកុំភ្លេចជួយអាចជាអរគុណច្រើនបងបងទាំងអស់គ្នាតែអត់បាននិយាយរៀបរាប់ច្រើនទេអរគុណ